អង្គព្រះអង្គសូមយើងបានសម្រួលចិត្តដើម្បីសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នាតទៅទៀតអំចាយទូលព្រះអង្គព្រះអង្គចំពោះព្រះបន្ទូលចំពោះអ្វីៗទាំងអស់ដែលព្រះអង្គជាព្រះដែលព្រះអង្គបានថែរក្សាព្រះអង្គបានការពារដល់កូនព្រះអង្គគ្រប់គ្រប់គ្នាសូមឲ្យទូលមកគុំមានចិត្តទូលំទូលាយមានចិត្តបើកចំហដើម្បីសរសើរដល់កើនដើម្បីសិក្សាព្រះបន្ទូលទ្រង់ផងដែរទូលគុំសង្ការទាំងអស់នេះសូមឲ្យព្រះអង្គជាអ្នកបង្រៀនបំភ្លឺបំផាស់បង្ហាញផ្លូវដល់ទូលគុំផងដែរទូលគុំសង្ការទាំងអស់នេះដែលនៅព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនហាសិបឆ្នាំមុនកាលពីឆ្នាំ1969ខែ July ហ្នឹងសម្បាញ់ហ្នឹងសម្ងាយហ្នឹងគេគម្រប់50ឆ្នាំដែល Apollo ទី11ខ្ញុំនៅចាំកាលហ្នឹងនៅចាំអាយុ8ឆ្នាំអាមេរិកបានបាញ់ប្រហោះ Apollo ទី11ឡើងទៅដល់ឋានព្រះច័ន្ទហើយមាន3នាក់ហើយម្នាក់ដែលគាត់ធំជាងគេអ្នកបញ្ជាហ្នឹងគឺ Armstrong ហ្នឹងគាត់ជាមនុស្សទី1ដែលបោះជំហានជាន់ទៅលើទឹកដីព្រះច័ន្ទទឹកដីលោកខែហើយគាត់បានអានគម្ពីរហើយគាត់បានយកទឹកទំពាំងបាជូហើយនឹងនំប៉័ងទៅធ្វើទីលានអមចាស់នៅទៅឋានព្រះច័ន្ទដោយគាត់បានសុំពីចាស់ទុំគាត់គាត់ថាម៉េចទៅនេះអាមស្ត្រងហ្នឹងហើយ NASA គេមិននិយាយទេគេលាក់ការហ្នឹងពីព្រោះកុំឲ្យប៉ះពាល់ដល់សាសនាដតីហើយកម្រិតចំនួនទម្ងន់អីយើងយកទៅយើងត្រូវប្រាប់គេគាត់បានលាក់យកទៅហើយគាត់ជាពីឡុតដែលប្រកែបើកខាង Navy ពីឡុត Navy ហើយគាត់ប្រកែបើកចិត្តទៅបានគេ recruit គាត់គេបញ្ជូនគាត់ឲ្យទៅរៀនហើយគាត់ធ្វើជាយានអវកាសជំនាញអវកាសហ្នឹងគាត់ទៅរៀនក៏បាន Bachelor ខាង Science ហើយគាត់ទៅរៀន USC ទៀតគាត់ Master ខាង Science ហ្នឹង Engineering ហ្នឹងហើយខាង USC គេអនឲ្យគាត់ PhD ពីមុនហ្នឹងគេមាន Apollo ទី8ហោះទៅហើយមុនហ្នឹងទៀតរុស្ស៊ីគេបានបាញ់ Sputnik យានអវកាសរបស់គេហ្នឹងទៅលំហចេញផុតពីផែនដីយើងមុនអាមេរិកកាំងឆ្នាំ1957 Sputnik នោះ orbit នៅជុំវិញហ្នឹងគេដាក់អើយស្វាពេលខ្លះគេដាក់ឆ្កែឲ្យទៅគេមិនទាន់ហ៊ានដាក់មនុស្សដំបូងដូច្នេះអាមេរិកកាំងក៏ចាប់ដើមភ័យខ្លាចថារុស្ស៊ីនឹងលឿនជឿនលឿនមុនអាមេរិកកាំងអាមេរិកកាំងជំនាន់ Kennedy គាត់ដាក់គោលការណ៍ថាឲ្យត្រូវតែឡើងថាប្រចាំឲ្យបានមុនរុស្ស៊ីហើយបានមែននៅក្នុងឆ្នាំ1969ហ្នឹងជំនាន់ President Nixon ដូច្នេះយើងឃើញថាមហាអំណាចពីរហ្នឹងប្រឹងប៉ុណ្ណឹងប្រជែងគ្នាអរគុណព្រះអង្គយើងបានទៅដល់មុនហើយអាមេរិកាំងពីទៅប្តីដល់ណាត់ត្រាំគាត់ដាក់ផែនការគាត់ថាគាត់នឹងចង់ឲ្យយើងទៅឡើងទៅដល់ឋានអង្គាទៀតដល់ម៉ាស់ទៀតគេបានឃើញនៅផែនទីនេះមួយល្អអង្គុយមើលទៅគេប្រាប់ថាមកជាហៀងខាងពិភពលោកមកជាហៀងខាងអ៊ីស្រាអែល
មើលឃើញទៅឃើញមិនទាន់អស់ហើយបានជាពាក់កដាលដឹងកន្លែងជីកន្លែងដូចជាសាំសិននៅតណាអើយម៉ូសេនៅភ្នំអីមិញយប់មិញភ្នំអើយភ្នំអីទេដែលមិនបានឃើញទឹកដីសន្យាទេប៉ុន្តែព្រះអង្គឲ្យមើលឃើញតិចភ្នំអីមិញនេះហើយដីកាណាន់នៅតាណាអាប់រ៉ាហាំអីគេគូសគេដាក់ចាំកន្លែងរបស់គេភ្នំអីភ្នំអីស្អីនេះភ្នំនីបោនេះភ្នំនីបោនៅទីនេះហើយអ៊ីស្រាអែលនៅខាងនេះនីបោហ្នឹងវាសប្ងៃវានៅទឹកដីយ៉រដែនវានៅខាងមកចាហៀងទៀតទន្លេដេស៊ីពេលពួកយើងមើលកពីទៅយើងវិញវាមិនពាន់យើងអត់ដឹងទេនៅតណាទៅណីហើយយើងរស់នៅតណាហើយសូលហើយដេវីតសូលដេញកັບសម្រាប់ដេវីតនៅតណាហើយហើយដាលីយ៉ាដេញហើយសាំសិននៅតណាទឹកដីតណាហ្វីលីស្ទីននៅតណាល្អរបស់គេនេះបើ National Geography ដូចគេគេធ្វើល្អ professional របស់គេចាំដាក់ថតបើកពីបញ្យលមួយបួចពួកយើងមើលកពីយើងអត់ដឹងថាទីតាំងកន្លែងណានៅកន្លែងណាទៅចឹងថ្ងៃក្រោយទៀតឥឡូវយើងនឹងបញ្ចប់នៃការសិក្សាអំពីនគរព្រះនគរព្រះបាន6 7ដងហើយអធិប្បាយនេះត្រូវបញ្ចប់ពួកសាវកមិនច្បាស់ចំពោះ the day of the lord ដែលថ្ងៃព្រះអង្គម្ចាស់ដែលយើងបានមើលបានឃើញមកហើយគឺគេស្មានថាតាព្រះយេស៊ូវព្រះអង្គនឹងយាងមកវិញក្នុងថ្ងៃឆាប់ៗហ្នឹងក្នុងសម័យហ្នឹងក្នុងពេលហ្នឹងប៉ុន្តែសាវកពោបានបង្រៀនប្រាប់គេថាមិនមែនយ៉ាងដូច្នោះទេណាឥឡូវយើងមើលខកគម្ពីរខ្លះទៀតយើងមើលនៅក្នុងគម្ពីរហេប្រឺបានបើអាចតន់ក៏ស្ដាប់ទៅហេប្រឺជំពូក10ខ25ឥតលែងប្រជុំគ្នាដូចជាអ្នកខ្លះធ្លាប់នោះឡើយត្រូវឲ្យកម្លាចិត្តគ្នាវិញឲ្យកាន់តែខ្លាំងឡើងផងតាមដែលឃើញថាថ្ងៃនោះជិតមកដល់ហើយឥតលែងប្រជុំគ្នាឡើយដូចជាអ្នកខ្លះធ្លាប់បានធ្វើដូច្នេះព្រះអង្គសព្វតិសវៈពោបានសរសេរបង្រៀនប្រាប់ថាកុំឲ្យយើងបោះបង់ចោលការថ្វាយបង្គំព្រះថ្ងៃដែលយើងជួបជុំគ្នាថ្វាយបង្គំព្រះហើយបើនៅក្នុងគម្ពីរយូហានជំពូក14ព្រះយេស៊ូវបានប្រាប់ថាកុំឲ្យចិត្តអ្នករាល់គ្នាថប់បារម្ភឡើយអ្នករាល់គ្នាជឿដល់ព្រះហើយចូលជឿដល់ខ្ញុំដែរនៅក្នុងដំណាក់នៃព្រះពុទ្ធបិតាខ្ញុំមានទីដំណើជាច្រើនពំនោះខ្ញុំបានប្រាប់អ្នករាល់គ្នាហើយខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នាហើយខ្ញុំនឹងរៀបកន្លែងឲ្យអ្នករាល់គ្នានោះខ្ញុំនឹងត្រឡប់មកវិញនឹងទទួលអ្នករាល់គ្នាទៅឯខ្ញុំប្រយោជន៍ឲ្យអ្នករាល់គ្នាបាននៅកន្លែងដែលខ្ញុំនៅនោះដែរជាកន្លែងដែលខ្ញុំទៅនោះអ្នករាល់គ្នាដឹងហើយក៏ស្គាល់ផ្លូវទៅដែរដូច្នេះយើងឃើញថា
ព្រះអង្គម្ចាស់បានរៀបចំកន្លែងទុកឲ្យយើងព្រះអង្គប្រាប់ថាកុំឲ្យបារម្ភព្រះអង្គនឹងជៀងមកវិញយើងស្គាល់ហើយយើងដឹងហើយស្គាល់ព្រះយេស៊ូវហើយដឹងកន្លែងហើយដូច្នេះពួកសាវកអ្នកដែលបម្រើព្រះអង្គបានបង្រៀនបានប្រាប់អំពីថ្ងៃនៃព្រះអង្គម្ចាស់កុំឲ្យយើងព្រួយកុំឲ្យយើងបារម្ភពីព្រោះព្រះអង្គនឹងយាងមកត្រឡប់មកយកយើងវិញព្រះអង្គនឹងមកយកយើងវិញទៅនៅកន្លែងដែលព្រះអង្គរៀបចំទុកឲ្យយើងឥឡូវយើងមើលតទៅទៀតដើម្បីឲ្យបញ្ចប់នៅកន្លែងនេះជាសេចក្តីបង្រៀនស៊ីជម្រៅជាសេចក្តីបង្រៀនដែលបងប្អូនភាគច្រើនសឹងភាគច្រើនអត់ដឹងហើយយល់ឃើញខុសគ្នាមានគណៈនិកាយយល់ឃើញខុសគ្នាដូច្នេះទី1គឺយំលឹកលើកមុនយើងបានរៀនម្ដងហើយគឺ classical premillennium បុរាណបុរេ1000ឆ្នាំនិយមជាទស្សនៈនេះបង្រៀនថាព្រះរាជាណាចក្រនៃព្រះអង្គម្ចាស់នឹងប្រោសលោះបានប្រទានដល់អ៊ីស្រាអែលមុនប៉ុន្តែអ៊ីស្រាអែលបដិសេធដូច្នេះព្រះពរបានធ្លាក់មកលើជនជាតិដទៃវិញសាសន៍ដទៃវិញឃើញទេចំណុចទី1ទស្សនៈទី1គ្រីស្ទានមួយចំនួនជឿថាសេចក្តីសន្យាព្រះពរដំណឹងល្អអ្វីទៅអស់នឹងបានផ្ដល់ឲ្យអ៊ីស្រាអែលមុនអ៊ីស្រាអែលបានមុនជាសាសរបស់ព្រះបានទទួលមុនប៉ុន្តែក្រោយមកអ៊ីស្រាអែលបដិសេធមិនទទួលដំណឹងល្អទេហើយយើងក៏ឃើញដល់សប្ដាហ៍ក្រោយដែរជនជាតិអ៊ីស្រាអែលភាគតិចមែនទែនតិចមែនទែនមិនដល់ 1% ផងទេតាមមើលដែលជឿព្រះយេស៊ូវក្នុងចំណោម7លានអ្នកនឹងមិនដល់ 1% ផងទេដូចជាម៉ាថាយចំពោះ21ខ43ដូចចេះខ្ញុំប្រាប់អ្នករាល់គ្នាថានគរព្រះនឹងត្រូវហូតចាញ់ពីអ្នករាល់គ្នាប្រគល់ឲ្យទៅសាសមួយទៀតដែលគេនឹងបង្កើតផលរបស់នគរនោះគឺជាក្រុមជំនុំដែលយើងហៅថាជា Holy Nation ជាសាសបរិសុទ្ធណាយើងជំនួសយើងជំនួសសាសអ៊ីស្រាអែលហើយបេត្រុសខ្សែទី1ចំពុក2ខ9ជាពូជរើសតាំងជាពូជដែលព្រះអង្គបានរើសព្រះអង្គម្ចាស់បានរើសយើងព្រះអង្គបាន predestinate ព្រះអង្គបានរើសតាំងពីកំណើតលោកីមកនេះក៏រំលឹកទី1มันអស់សក្តីទេយើងទៅតទៅទី2ទស្សនៈទី1គឺដំណឹងល្អបានឲ្យតែ